ទោះទទួលបរាជ័យជាបន្តបន្ទាប់ក៏ដោយក៏កងទ័ពភូមាបន្តបើកការវាប្រហារតាមផ្លូវអាកាសទៅលើកងទ័ពឯករាជ្យជនដដែលយន្តហោះចម្បាំងចំនួន 2 គ្រឿងរបស់កងទ័ពមីយ៉ាន់ណាបានបើកការវាប្រហារតាមផ្លូវអាកាសទៅលើទីប្រជុំជនមូម៉ាក់ក្នុងរដ្ឋកាឈិនកាលពីរសៀលថ្ងៃពុធកន្លងទៅថ្មីៗនេះរីឯការវាប្រហារតាមផ្លូវអាកាសពីសំណាក់កងទ័ពភូមានោះបានបណ្ដាលឲ្យអ្នកស្រុកដែលរស់នៅក្នុងតំបន់នោះនាំគ្នារត់ប្រសេច
បានកើនឡើងកាន់តែខ្លាំងក្នុងរយៈពេលប៉ុន្មានថ្ងៃថ្មីថ្មីនេះសេចក្តីរាយការណ៍មួយបានយល់ថាការវាប្រហារគ្នាដោយប្រើប្រាស់យន្តហោះទម្លាក់គ្រាប់បែកក៏កាន់តែខ្លាំងណាស់ដែររវាងកងទ័ពទាំងពីរក្នុងរដ្ឋកាឈិននេះប្រជាជនដែលរស់នៅក្នុងភូមិមួយចំនួនរួមមានភូមិយ៉ាហាំងភូមិយូហិននិងភូមិកងឡាវជាដើមតែបាននាំគ្នាលាក់ខ្លួននៅក្នុងជំរុកគ្រាប់បែក បន្ទាប់ពីយោធាបានចាប់ផ្ដើមបំផ្ទុះគ្រាប់បែកកាលពីម៉ោង4:30នាទីល្ងាចថ្ងៃពុធដែលមានទីតាំងស្ថិតនៅក្នុងទីក្រុងម៉ូម៉ាតលោកបានមានប្រសាសន៍ថាកងទ័ពភូមិមាររបស់របបសឹកឥឡូវនេះកំពុងតែបាញ់ប្រយុទ្ធគ្នាជាមួយនឹងកងទ័ពឯករាជ្យជនស្ថិតនៅក្បែរអាគារទំនាក់ទំនងមួយកន្លែងវាគឺជាកន្លែងដែលកងទ័ពKIA បានវាឆ្មក់កាលពីពីរទៅបីថ្ងៃមុនយោធាភូមិមារអាចនឹងបើកការវាប្រហារនៅពេលយប់បន្ថែមទៀតយើងមិនអា
ពួកគេកំពុងតែបើកការវាប្រហារគ្នាយ៉ាងសាហាវកងទ័ពភូមិបានធ្វើការវាប្រហារតាមរយៈយន្តហោះចំនួនបួនលើកហើយដោយបានទម្លាក់គ្រាប់បែកចំនួនដល់ពីរគ្រាប់យើងកំពុងតែស្ថិតនៅក្នុងជំរកគ្រាប់បែកហើយយើងនឹងមិនដឹងអំពីចំនួនអ្នកស្លាប់និងរបួសថាមានប្រមាណអ្នកនោះឡើយគ្រាប់បែកមួយគ្រាប់បានធ្លាក់នៅក្បែរភូមិនិងវត្តអារាមគួរបញ្ជាក់ផងដែរថាយោធាមីយ៉ាន់ម៉ានិងក្រុមប្រដាប់វុធ KIA បានប៉ះទង្គិចគ្នាចាប់តាំងពីថ្ងៃអាទិត្យមកម្លេះដែលមានទីតាំងស្ថិតនៅក្នុងទីក្រុងមូម៉ាបន្ទាប់ពីកងទ័ពឯករាជ្យជាតិ KIA និងកងទ័ពភូមិរបស់លោកអាដាមស្នៃមីនឹងលៀងបានបណ្ដាលឲ្យជនស៊ីវិលចំនួន 3 នាក់ស្លាប់បាត់បង់ជីវិតនៅពេលដែលក្រកកំភ្លើងធំដែលបានបាញ់ចេញដោយយោធាភូមិ លក្ខនៅក្នុងភូមិម៉ៃហាំងភូមិយូស៊ីតនិងភូមិស៊ីហីយោធាភូមិមីឥឡូវក៏កំពុងបើកការវាប្រហារតាមផ្លូវអាកាសទៅលើមូលដ្ឋានកងទ័ពអាឡប៊ុំនោះដែរដែលមានទីតាំងស្ថិតនៅក្បែរព្រំដែនចិនក្នុងទីក្រុងមូម៉ាហើយដែលត្រូវបានកងទ័ពឯករាជ្យជាតិ KIA វាយដណ្ដើមកាន់កាប់ការពីថ្ងៃទី25ខែមីនាកន្លងទៅយោធាមីយ៉ាន់ម៉ាបានរងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរការពីថ្ងៃអង្គារនៅពេលដែលខ្លួនបើកការវាប្រហារដើម្បីដណ្ដើមយកមូលដ្ឋានកងទ័ពនោះមកគ្រប់គ្រងវិញ តែត្រូវបានបរាជ័យហើយការប្រយុទ្ធគ្នាយ៉ាងកក្រើករវាងកងទ័ព KIA កាលពីថ្ងៃគៀននោះបានបណ្ដាលឲ្យកងទ័ពភូមិមួយកងវរៈសេនាស្លាប់ស្ទើរតែទាំងអស់មិនត្រឹមតែប៉ុណ្ណោះមេបញ្ជាការកងវរៈសេនាតូចលេខ 320 នេះក៏ត្រូវបានស្លាប់បាត់បង់ជីវិតទៀតផងដោយឡែកយើងក្រឡេកមកមើលការវាយបង្ក្រាបដ៏សាហាវឃោរឃៅពីសំណាក់កងកម្លាំងយោធាភូមិមកលើប្រជាជនខ្លួនឯងវិញម្ដង បុរសម្នាក់ត្រូវបានបាញ់សម្លាប់នឹងបួនអ្នកផ្សេងទៀតបានរងរបួសនៅក្នុងបរិវេណវិហារអ៊ីស្លាមមួយកន្លែងនៅពេលដែលកងទាហានបានវាយឆ្មក់ចូលក្នុងសង្កាត់មូស្លីមមួយកន្លែងនៅក្នុងទីក្រុងម៉ាណាឡេនាព្រឹកថ្ងៃប្រហ័សម្សិលមិញនេះលោកកូកូតិតអាយុ20ឆ្នាំត្រូវបានពួកយោធារបស់ផ្សឹកបាញ់ចំទ្រូងនៅពេលដែលទាហានចំនួន5នាក់បានបាញ់ដោយចៃដន្យនៅក្នុងបរិវេណនៃវិហារសួរក្នុងទីប្រជុំជនមហាអង្គការគ្មួយប្រុសពីការរបស់
ដែលមានការចាប់ខ្លួនជនជាតិខ្មែរមួយចំនួនក្នុងជំរុកក្របែកបាញ់ចំដៃផងដែរសាក់សៃម្នាក់បាននិយាយថាគាត់បានរត់ទៅក្រៅហើយនៅតែពួកយោធាទាំងនោះចាប់វាយនិងបាញ់សម្លាប់នៅនឹងកន្លែងទៀតការវាយឆ្មក់នេះបានកើតឡើងនៅម៉ោង នៅពេលដែលកងកម្លាំងយោធាបានបង្ក្រាបទៅលើប៉ាតកម្មប្រឆាំងនឹងរបបសឹកដែលដឹកនាំដោយសមាជិកនៃសមាគមវិជ្ជសាស្ត្រនៅម៉ាន់ដាឡេការពីព្រឹកថ្ងៃប្រហ័សម្សិលមិញកងកម្លាំងរបបមីយ៉ាន់ម៉ាបានចាប់ខ្លួនក្រុមប៉ាតកោចំនួន 6 នាក់ខណៈពេលដែលពួកគេកំពុងរៀបចំផែនការធ្វើប៉ាតកម្មនៅកាច់ជ្រុងផ្លូវលេខ75និងផ្លូវលេខ39ក្នុងទីក្រុងម៉ាន់ដាឡេមនុស្សយ៉ាងតិចចំនួន 20 នាក់ផ្សេងទៀតក៏ត្រូវបានចាប់ខ្លួនគឺជាអ្នករស់នៅក្នុងបរិវេណវិហារសួននោះអ្នកស្រុកដែលរស់នៅក្នុងទីក្រុងម៉ាន់ដាឡេនោះបាននិយាយថា យើងអាចបញ្ជាក់បានថាសមាជិកចំនួន 6 នាក់មកពីក្រុមគ្រួសារតវ៉ាខាងពេទ្យក៏ត្រូវបានចាប់ខ្លួន
ហើយជនស៊ីវិលជាម20នាក់នៅក្នុងសង្កាត់នេះក៏ត្រូវបានចាប់ខ្លួនផងដែរពួកគេបានបើកការបាញ់បំផ្លាញម៉ូតូនិងយានយន្តជាច្រើននៅតាមដងផ្លូវនោះទៀតផងការពីថ្ងៃទី6ខែមេសាគ្រូពេទ្យកុមារចំនួន2រូបគឺលោកបណ្ឌិតចៅទិតវិននិងលោកវិជ្ជបណ្ឌិតលិនស៊ូណៃវិនត្រូវបានចាប់ខ្លួននៅពេលដែលកងកម្លាំងរបបនេះបានដេញតាមក្រុមអ្នកឈោតតវ៉ាពេលព្រឹករបស់បុគ្គលិកថែទាំសុខភាពនៅទីក្រុងម៉ាណាលីទោះបីជាមានការចាប់ខ្ល
ដើម្បីប្រឆាំងនឹងរបបសឹកភូមិមេដណែលសេចក្តីរាយការណ៍មួយបានយល់ថាមេដឹកនាំបាតកម្មប្រឆាំងនឹងរបបដឹកនាំដ៏លិចធ្លោម្នាក់នៅតំបន់មូនីវ៉ានិងតំបន់សាកានត្រូវបានវាយដំដោយកម្លាំងយោធាហើយបានអូសខ្លួនយកទៅបាត់បន្ទាប់ពីម៉ូតូរបស់គាត់ត្រូវបានវាយកំទេចចោលនៅរុស្ស៊ីថ្ងៃប្រហ័សលោកគូវៃម៉ូណាងត្រូវបានឃុំខ្លួនបន្ទាប់ពីកម្លាំងរបបសឹកបានបើករថយន្តធុនធំមួយគ្រឿងទៅបុករមម៉ូតូដែលដឹកគាត់និងអ
ដែលជាមជ្ឈមណ្ឌលពាណិជ្ជកម្មមួយនៅច្រាំងខាងកើតនៃដងទន្លេឈិនវិននិងជាទីក្រុងធំជាងគេនៅតំបន់សាកានបុរសមូស្លីមម្នាក់បានស្ថិតនៅជួរមុខនៃការជួបជុំនោះ នៅពេលដែលគាត់មិនបានស្រែកពាក្យស្លោកប្រឆាំងនឹងរបបសឹកទៅតាមប្រធានគណៈកម្មាធិការយុវជនប្រចាំតំបន់កាឈិនអាចត្រូវបានគេមើលឃើញថានៅលើឆាកមានការពន្យល់ហេតុផលដល់វងមនុស្សថាហេតុអ្វីបានជាចលនាប្រឆាំងនឹងរបបនេះមានសារៈសំខាន់ណាស់មុនពេលសកម្មភាពប្រឆាំងរបបសឹករបស់គាត់នៅតាមដងផ្លូវលោកកូវ៉ៃម៉ូណាស្ថិតក្នុងចំណោមអ្នកបានបង្កើតគំនិតនៃការគប់ចាននិងផើផ្កាដែលជាសញ្ញានៃការប្រឆាំងនឹងរបបនេះចាប់តាំងពីពេលនោះមក វាបានคล้ายជាការធ្វើពិធីសាសនានៅពេលយប់ទូទាំងប្រទេសដោយមានមនុស្សបានវាប្រដាប្រដាប្រើប្រាស់និងគ្រឿងធ្វើមហូបរបស់ពួកគេអស់រយៈពេលដល់15នាទីនៅពេលល្ងាចមុនពេលស្រែកពាក្យស្លោកប្រឆាំងនឹងរបបនេះភាពលេចធ្លោរបស់គាត់នេះបានធ្វើឲ្យគាត់คล้ายជាគោដៅនៃរបបនេះហើយគាត់ក៏ត្រូវបានយោធាចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតកាលពីខែមីនាដូចជានៅទីប្រជុំជននៅតាមទីក្រុងផ្សេងៗទៀត នៅទូទាំងប្រទេសដែរដូចជាតំបន់មូនីវ៉ាបានប្រឆាំងនឹងការគ្រប់គ្រងយោធាយ៉ាងសកម្មហើយបានទទួលរងនឹងការបង្ក្រាបនិងការចាប់ខ្លួនយ៉ាងសាហាវលោកកូវ៉ៃម៉ូណាងបាននិយាយការពីពេលថ្មីៗនេះថាហេតុផលដែលគាត់ប្រឆាំងនឹងរបបនេះគឺសាមញ្ញពីព្រោះគាត់បានបដិសេធទាំងស្រុងលោកបានមានប្រសាសន៍ថាក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលប្រជាធិបតេយ្យឆ្នាំ 2020-2021ប្រជាជនត្រូវបានគេគោរពដោយសេចក្តីថ្លៃថ្នូររបស់មនុស្សនិងទទួលបានសេរីភាពខាងនយោបាយកាន់តែច្រើននិងមានឱកាសសិក្សាវិជ្ជាជីវៈជាច្រើន យើងមិនចង់ត្រឡប់ទៅរកយុគសម័យងងឹតទេនៅក្រោមរបបនេះអ្វីដែលធ្វើឲ្យខ្ញុំភ័យខ្លាចបំផុតនោះគឺរបៀបដែលខ្ញុំអាចរស់នៅបានក្រោមការគ្រប់គ្រងរបស់ពួកគេលោកបានមានប្រសាសន៍បន្ថែមទៀតថាដូច្នេះពេលនិយាយអំពីការចាប់ខ្លួនឬការសម្លាប់ពួកគេវាលែងជាបញ្ហាអ្វីចំពោះខ្ញុំទៀតទេនៅពេលនេះនៅពេលដឹងអំពីការចាប់ខ្លួនលោកកូវ៉ៃម៉ូណាងការពីថ្ងៃប្រហោះ លោកកូថៃសាសានមេដឹកនាំប្រឆាំងរបបដឹកនាំដល់លេចធ្លោនៅម៉ាន់ដាលេបានអំពាវនាវឲ្យប្រជាជនពន្លឿនការប្រឆាំងនឹងរបបនេះខ្ញុំក៏ព្រមមានក្រុមប្រឹក្សាយោធាផងដែរថាមានប្រជាជនវ៉ៃសនាងថែមទៀតក្នុងចំណោមប្រជាជនប្រសិនបើអ្នកចាប់ខ្លួនម្នាក់ទៀតពួកយើងនឹងនាំមកគេសូមបញ្ជាក់ផងដែរថាការចាប់ខ្លួនរបស់មីយ៉ាន់ម៉ាបានចាប់ខ្លួនមេដឹកនាំប៉ាតកម្មនិងសកម្មជនប្រហែល 36នាក់ក្នុងរយៈពេលតែមួយថ្ងៃគត់មនុស្សប្រមាណជា 4 ដំណាក់ក្នុងនោះមានមេដឹកនាំបាតកម្មលេចធ្លោអ្នកតវ៉ាសកម្មជននិងប្រជាពលរដ្ឋសាមញ្ញត្រូវបានចាប់ឃុំខ្លួនដោយរបបយោធាកាលពីថ្ងៃប្រហោះនៅរដ្ឋនឹងតំបន់ចំនួន 4 កងកម្លាំងរដ្ឋាភិបាលបានចាប់ខ្លួនគ្រូពេទ្យចំនួន6នាក់នៅក្នុងពេលបង្ក្រាបក្រុមអ្នកជួតតវ៉ានៅតាមដងផ្លូវមួយដែលដឹកនាំដោយសមាជិកសហគមន៍វិជ្ជសាស្ត្រនៅម៉ាន់ដាលេប្រហែលម៉ោង 10 ព្រឹកថ្ងៃប្រហោះមនុស្សយ៉ាងតិច20នាក់ផ្សេងទៀតនៅក្នុងសង្កាត់នេះត្រូវបានចាប់ខ្លួនក្នុងពេលបង្ក្រាប កម្លាំងយោធាបានបើកការបាញ់ប្រហារនិងបំផ្លាញម៉ូតូនិងរថយន្តយោងតាមប្រព័ន្ធផ្សព្វផ្សាយដែលមានមូលដ្ឋាននៅរដ្ឋនោះបាននិយាយថាកងទ័ពរបស់របបនេះបានបំបែកគ្នាចូលនៅក្នុងផ្ទះមួយនៅរដ្ឋថាំងគីនៃរដ្ឋសានហើយបានចាប់ខ្លួនមនុស្ស 4 នាក់ប្រមាណជាម៉ោង11:30នាទីព្រឹកសកម្មជនសិទ្ធិមនុស្សលោកស្រីដាមយូអាយប្រធានសហជីពសាមគ្គីភាពមីយ៉ាន់ម៉ាដែលហៅកាត់ថា STUM ត្រូវបានចាប់ពង្រត់ចេញពីការិយាល័យរបស់លោកស្រីនៅសង្កាត់ពីបយាថា រថយន្តយោធាចំនួន 4 គ្រឿងដែលមានទីហ៊ាន ប្រហែល 40នាក់បានឡោមព័ទ្ធការិយាល័យក្នុងកំឡុងពេលនៃការចាប់ខ្លួនកូនស្រីរបស់អ្នកនាងបានសរសេរនៅលើទំព័រ Facebook នាងថាកងទ័ពក៏បានរឹបអូសទូរស័ព្ទរបស់បុគ្គលិកនៅក្នុងការិយាល័យទាំងអស់ផងដែរតារាសម្ដែងជើងចាស់ម្នាក់ដែលបានឈ្នះរង្វាន់អ្នកសិក្សាគឺលោកស៊ីនវ៉ៃត្រូវបានចាប់ខ្លួនការពីរសៀលនៅទីក្រុងយ៉ាងហ្គូន
គាត់ត្រូវបានគេចោទប្រកាន់ពីបទញុះញង់មន្ត្រីរាជការហើយចូលរួមក្នុងចលនាមិនគោរពពួកយោធានិងគ្រប់គ្រងដល់គណៈកម្មាធិការដែលតំណាងឲ្យសភាស្រមោលលោកស្រីស៊ូជីព្យីដុងស៊ូក្រុមមួយនេះត្រូវបានបង្កើតឡើងដោយសមាជិកសភាជាប់ឆ្នោតដែលត្រូវបានបណ្ដឹងចេញនៅក្នុងរដ្ឋប្រហារ CRPA បានដើរតួនាទីជារដ្ឋាភិបាលស្រមោលមួយប្រឆាំងនឹងពួកយោធា